ទៅមើលពីដំណើរបំពេញកិច្ចការងាររបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលលោកបានអញ្ជើញទៅដល់ទឹកដីនៃប្រទេសកូរ៉េខាងត្បូងដែលយើងឃើញថាប្រសិនបើកម្ពុជាយើងមិនមានមុខមាត់ប្រសិនបើកម្ពុជាយើងមិនមានសមត្ថភាពមិនមានលទ្ធភាពនៅក្នុងពេលបច្ចុប្បន្ននេះមិនមែនគេអញ្ជើញយើងឲ្យទៅជន់ទឹកដីគេស្មើមុខស្មើមាត់ជាមួយគេនោះទេអញ្ចឹងនេះបង្ហាញឲ្យឃើញថាយើងកំពុងតែបោះជំហានទៅមុខយើងអាចមានលទ្ធភាពចាឈរពើងទ្រូងស្មើជាមួយគេហើយចាមិនដូចពីមុនយើងឈរក្រោយគេក្តោបដៃអោបដៃអោបអីយើងដោយសារតែសមត្ថភាពយើងទាបសមត្ថភាពយើងតិចយើងមិនសូវហ៊ានជាមួយគេអញ្ចឹងតែឥឡូវគឺអត់ទេចាអានេះគឺដំណើរបំពេញទស្សនកិច្ចរបស់សម្ដេចធិបតីហ៊ុនម៉ាណែតទៅកាន់ទឹកដីនៃប្រទេសកូរ៉េខាងត្បូងដែលនិយាយបានថាជាប្រទេសលូតលាស់ផ្នែកសេដ្ឋកិច្ចមួយយ៉ាងល្អប្រសើរផងដែរហើយកាលពីម្សិលមិញនេះមានកិច្ចការជាច្រើនដែលសម្ដេចធិបតីបានបំពេញនៅលើទឹកដីកូរ៉េខាងត្បូងដែលគាត់តែទៅដល់ភ្លាមចាកូរ៉េខាងត្បូងបានរៀបចំព្រឹបព្រឹបតែម្ដងឲ្យកម្ពុជាចាចូលទៅក្នុងការចុះហត្ថពិធីចុះហត្ថលេខាទៅលើអនុសារណៈសំខាន់សំខាន់ចំនួន6ដែលបានជួយពង្រឹងទៅដល់ប្រព័ន្ធសេដ្ឋកិច្ចនៃប្រទេសទាំងពីរជាពិសេសនោះគឺផលចំណេញសេដ្ឋកិច្ចមកលើកម្ពុជាយើងដូចគ្នាចាហើយអ្នកដែលរួមដំណើរជាមួយនឹងសម្ដេចធិបតីហ៊ុនម៉ាណែតចាមន្ត្រីជាន់ខ្ពស់ដោយអាដាមសុនចន្ទថុលចាឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាប្រវត្តិកម្ពុជាយើងឃើញថាទូននីតិរបស់ក្រមប្រឹក្សាប្រវត្តិកម្ពុជាក៏ជាតួឯកមួយដ៏សំខាន់ផងដែរនៅក្នុងការរៀបចំគោលនយោបាយអភិវឌ្ឍនៅកម្ពុជាក៏ដូចជាការតាក់ទាញអ្នកវិនិយោគផ្សេងៗដើម្បីឲ្យមកបោះទុនវិនិយោគនៅទឹកដីកម្ពុជាយើងផងដែរក៏ដូចជាលោកជំទាវចំនិមលចារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហើយក៏មានលោកជំទាវជាសេរីចាទេសាភិបាលធនាគារជាតិនៃកម្ពុជាចាអ្នកអង្គការគិតមេងចាក៏ដូចជាមន្ត្រីជាន់ខ្ពស់អ្នកធុរកិច្ចជាច្រើនផ្សេងទៀតអមដំណើរជាមួយនឹងសម្ដេចធិបតីទៅកាន់ទឹកដីកូរ៉េខាងត្បូងជួបជាមួយនៅអ្នកវិនិយោគរបស់កូរ៉េក៏ដូចជាបណ្ដាអ្នកធុរកិច្ចធំៗរបស់កូរ៉េហើយម្សិលមិញនេះគឺជារូបថតជុំគ្នារបស់សម្ដេចធិបតីជាមួយនឹងក្រុមអ្នកធុរកិច្ចជាន់ខ្ពស់ជាមួយនឹងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឧស្សាហកម្មនិងធម្មពលរបស់កូរ៉េខាងត្បូងនៅក្នុងវេទិកានេះគឺពោពេញទៅដោយអ្នកមុខអ្នកការអ្នកដែលមានចំនួនធំៗនៅក្នុងដៃរបស់កូរ៉េខាងត្បូងអាចនិយាយបានថាជាអ្នកជំនួយក្រាក់ក្រាក់របស់កូរ៉េតែម្ដងអញ្ចឹងជាឱកាសមួយដែលនាយករដ្ឋមន្ត្រីយើងដែលតែងតែអនុវត្តតាំងពីសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៅជានាយករដ្ឋមន្ត្រីរហូតមកដល់សម្ដេចធិបតីហ៊ុនម៉ាណែតនៅក្នុងពេលនេះអ្វីដែលកម្ពុជាចង់បានបន្តទៀតនោះគឺចង់បាននាយទុនមកវិនិយោគនៅកម្ពុជាកាន់តែច្រើនបន្ថែមទៀតដើម្បីឲ្យទទួលបាននៅផលចំណេញផ្នែកសេដ្ឋកិច្ចជាពិសេសបង្កើនឱកាសការងារសម្រាប់បងប្អូនប្រជាពលរដ្ឋកាន់តែច្រើនបន្ថែមទៀតផងដែរនៅចំពោះមុខចាថ្នាក់ដឹកនាំក៏ដូចជាអ្នកជំនួយធំធំទាំងអស់សម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងនេះខ្ញុំស្ដាប់ទៅអាចនិយាយបានថាមានមោទនភាពមែនទែននៅក្នុងនាមជានាយករដ្ឋមន្ត្រីតំណាងឲ្យប្រទេសជាតិទាំងមូលតំណាងឲ្យប្រជាជនទាំងមូលសម្ដេចបានលើកឡើងអំពីសក្តានុពលរបស់កម្ពុជាដែលមាននៅក្នុងពេលបច្ចុប្បន្ននេះអ្វីដែលសំខាន់សម្ដេចបានទទូចស្នើសុំអង្វរលួងលោមដើម្បីឲ្យអ្នកជំនួយកូរ៉េខាងត្បូងទាំងអស់នោះធ្វើយ៉ាងណាគាត់ចាប់អារម្មណ៍មកលើកម្ពុជានៅក្នុងសន្ទរកថាដែលនាងខ្ញុំស្ដាប់ដែលសម្ដេចលោកបានថ្លែងជាភាសាអង់គ្លេសទៅយើងឃើញថាស្ដាប់ហើយមានអារម្មណ៍ថានាយករដ្ឋមន្ត្រីគាត់នៅឈរលួងលោមគេប៉ុណ្ណឹងហើយចុះតម្រុំយើងប្រជាពលរដ្ឋនៅក្នុងស្រុកហេតុអីយើងមិនសហការគ្នាធ្វើឲ្យល្អនៅក្នុងស្រុកដើម្បីឲ្យនាយករដ្ឋមន្ត្រីលោកលួងលោមនៅក្រៅមកហើយមកជោគជ័យនៅខាងក្នុង
ចាទាញអ្នកវិនិយោគបានហើយមន្ត្រីទទួលកិច្ចការនៅខាងក្នុងនេះសហការដើម្បីសម្របសម្រួលការងារកុំឲ្យអ្នកវិនិយោគមកដល់គេស្រែកថាអូនាយករដ្ឋមន្ត្រីស្រែកនៅលើឆាកអន្តរជាតិផ្សេងស្រាប់តែមកមន្ត្រីនៅក្នុងក្រមអាវាត់នៃអនុវត្តផ្សេងគោះនេះគោះនោះអូសនេះអូសនោះគ្រាន់តែថ្លែងឯកសារនេះទាលុយចេញចុះយើងកុំឲ្យមានអបញ្ហាអនឹងកើតឡើងដើម្បីកុំឲ្យវាបន្តិចបង្អាក់កិច្ចខិតខំប្រឹងប្រែងរបស់សម្ដេចធិបតីដែលលោកខំប្រឹងប្រែងនៅក្នុងការលួងលោមអ្នកវិនិយោគនេះខ្ញុំកាត់តែខ្លីបន្តិចសម្រាប់បងប្អូនបានស្ដាប់នេះខ្ញុំស្ដាប់ហើយនេះខ្ញុំមានអារម្មណ៍ថាវាដកដួលខ្លួនឯងតែម្ដងមិនដឹងថាបងប្អូនយ៉ាងណានេះខ្ញុំអត់ដឹងទេប៉ុន្តែក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងឃើញនៅពេលដែលមេដឹកនាំរបស់យើងនាយករដ្ឋមន្ត្រីរបស់យើងគាត់ទៅលុនតួពាណិជ្ជករលុនតួអ្នកវិនិយោគឲ្យសម្លឹងមកមើលកម្ពុជាយើងឃើញថាមោទនភាពមែនទែនអញ្ចឹងនេះខ្ញុំចង់ឲ្យមុននឹងចូលទៅរឿងរ៉ាវបន្តនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់កន្លែងផ្លៃបន្តិចដែលសម្ដេចធិបតីថាសូមឲ្យរើសកម្ពុជាធ្វើជាគោលដៅវិនិយោគរបស់លោកអ្នកគាត់ប្រាប់ទៅកាន់កូរ៉េចាអញ្ចឹងសូមស្ដាប់ផ្លៃឡើងនឹងបន្តិច So we hope that a task force between Korea and Cambodia can be created soon so we can discuss on the concept of moving forwardThis would provide a very good platform to link Cambodia and Korea through private sectors. And we hope to promote the Korea Plus One strategy, where businesses in Korea, if you want to have a supply chain production overseas, please consider Cambodia as one of the destinations.ចា៎នេះប្រិមិត្តមួយម៉ាត់ចុងក្រោយដែលនាងខ្ញុំចង់ឲ្យលោកអ្នកដឹងនៅពេលដែលនាងខ្ញុំស្ដាប់ទៅមានអារម្មណ៍ថាវាក្តុកក្តួលនៅពេលដែលសម្ដេចឈរនៅលើទឹកដីគេឈរនៅលើនៅចំពោះមុខចា៎អ្នកជំនួញកូរ៉េទាំងអស់ពាក្យមួយម៉ាត់ដែលអង្វរកដល់អ្នកវិនិយោគទាំងអស់ហ្នឹងដែលសម្ដេចប្រើពាក្យថា Please consider Cambodia as one of the destination បានន័យថាធ្វើយ៉ាងណាសូមឲ្យពិចារណាកម្ពុជាមួយធ្វើជាប្រទេសដែលលោកអ្នកមកវិនិយោគបានថាធ្វើមិនឲ្យអ្នកចំនួនកូរ៉េខាងត្បូងទាំងអស់ហ្នឹងពិចារណាមកលើកម្ពុជាផងមើលមកកម្ពុជាផងពីព្រោះមុននឹងសម្ដេចបានប្រើពាក្យបែបនេះសម្ដេចបានអួតសរសើរពីសក្តានុពលរបស់យើងទៅហើយសម្ដេចលោកប្រាប់ថាឲ្យអ្នកកូរ៉េខាងត្បូងមកវិនិយោគនៅយើងគឺងាយស្រួលរដ្ឋាភិបាលនឹងការពាររដ្ឋាភិបាលនឹងជួយជ្រោមជ្រែងពីព្រោះបច្ចុប្បន្នរដ្ឋាភិបាលមានគោលការណ៍នៅក្នុងការរក្សាចាស់បង្កើតថ្មីបានន័យថារក្សាក្រុមហ៊ុនដែលបានវិនិយោគស្រាប់ចាឲ្យដំណើរការទៅដែររលូនហើយប្រឹងប្រែងតេទៀងនៅការវិនិយោគថ្មីចូលមកកាន់កម្ពុជាបន្តទៀតអញ្ចឹងនៅក្នុងមួយសន្ទរកថានេះគឺសម្ដេចព្យាយាមលួងលោមអ្នកវិនិយោគទាំងអស់ហ្នឹងធ្វើម៉េចឲ្យគេសម្លឹងមកបោះទុននៅកម្ពុជាតែម្ដងហើយក្នុងនោះសម្ដេចបានលើកឡើងប្រាប់ទៅភាគីខាងកូរ៉េប្រាប់ទៅអ្នកវិនិយោគទាំងអស់ហ្នឹងថាមកបោះទុនវិនិយោគនៅកម្ពុជាមកពីព្រោះអីឥឡូវនេះកម្ពុជាមានហេដ្ឋារចនាសម្ព័ន្ធល្អហើយកម្ពុជាមានផ្លូវថ្នល់ល្អហើយកម្ពុជាមានកំពង់ផែទឹកជ្រៅកម្ពុជាមានប្រេងជីហ្វូណុនដែលចូលដែលកំពុងតែរៀបចំនិងចាប់ផ្ដើមដំណើរការដែលពង្រឹងដល់វិស័យដឹកជញ្ជូនឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតហើយកម្ពុជាមានពលានយន្តហោះអន្តរជាតិដែលចូលហ៊ុនសែននៅខេត្តកណ្ដាលយើងដែលជាពលានយន្តហោះដ៏ធំមួយថ្មីបន្ថែមទៀតអញ្ចឹងសក្តានុពលផ្សេងផ្សេងទៀតដែលកម្ពុជាយើងមានក៏ដូចជាកិច្ចព្រមព្រៀងវិនិយោគក៏ដូចជាច្បាប់វិនិយោគថ្មីដែលផ្ដល់អំណាចផលដល់អ្នកវិនិយោគទាំងអស់នៅកូរ៉េអញ្ចឹងសម្ដេចលោកបានលើកឡើងទាំងអស់ហ្នឹងចាប់ប្រាប់ទៅដល់អ្នកវិនិយោគនៅកូរ៉េខាងត្បូងនៅលើវេទិកានេះផ្ទាល់តែម្ដងហើយយើងឃើញថានៅពេលដែលស្ដាប់ប្រសាសន៍របស់សម្ដេចហើយមានអារម្មណ៍ថា
នាយករដ្ឋមន្ត្រីបានប្រឹងប្រែងខ្លាំងមែនទែនអញ្ចឹងសង្ឃឹមថាមន្ត្រីក្រមអាវាត់ដែលនៅខាងក្នុងគាត់ចាប់ផ្ដើមជួយសហគ្នាធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ទើសទាស់ចិត្តដល់អ្នកវិនិយោគដែលគេមានការវិបាកធ្វើទៅធ្វើឲ្យគេបញ្ឈប់ការវិនិយោគឯណាមួយអញ្ចឹងកុំឲ្យមានអារឿងអស់នឹងកើតឡើងកុំឲ្យកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលលោកអាសាបងហើយមួយវិញទៀតតកតងទៅនឹងរឿងរ៉ាវនេះគម្រោងដែលសម្ដេចលោកលើកឡើងលោកអះអាងទៀតថានឹងមានត្រៀមប៉ះសិនបើកូរ៉េខាងត្បូងមកវិនិយោគបន្ថែមទៀតកម្ពុជានឹងមានត្រៀមដីសម្រាប់បង្កើតតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាកូរ៉េមួយទៀតដើម្បីធ្វើយ៉ាងណាឲ្យកូរ៉េកាន់តែមានភាពកក់ក្ដៅនៅក្នុងការបោះទុនវិនិយោគនៅស្រុកខ្មែរនឹងតែម្ដងចា៎អានេះគឺនេះខ្ញុំលើកច្បាច់យកតែចំណុចសំខាន់ដើម្បីជាភ័ស្តុតាងជាក់ស្ដែងកុំឲ្យថាយើងខ្ញុំចេះតែនិយាយដោយប្រសាសន៍សម្ដេចដែលលោកបានលើកឡើងអញ្ចឹងគឺរាល់ដំណើរបំពេញទស្សនកិច្ចទៅក្រៅប្រទេសធ្វើយ៉ាងណាគឺលួងលោមអ្នកបរទេសឲ្យគាត់មកបោះទុនបង្កើតរោងចក្របង្កើតក្រុមហ៊ុននៅស្រុកខ្មែរយើងដើម្បីទាញចំណេញការងារឲ្យប្រជាពលរដ្ឋយើងនឹងឯងចា៎ដោយសម្ដេចធិបតីលោកបានធ្លាប់មានប្រសាសន៍ហើយថារាល់ពេលដែលសម្ដេចលោកទៅបំពេញទស្សនកិច្ចនៅក្រៅប្រទេសបានគឺលោកតែងតែម៉ួយបានគាត់លោកមានប្រសាសន៍យ៉ាងសាមញ្ញលោកថាលោកទៅម៉ួយបាទទៅម៉ួយហើយសិតទៅម៉ួយតែខ្លឹមតែម្ដងចា៎ហើយមុននឹងយើងម៉ួយបានក៏យើងបង្ហាញអំពីផ្ទះរបស់យើងដែរបាទទីតាំងផ្សាររបស់យើងណែថាយើងវាមានអីខ្លះសម្រាប់គេវិស័យដឹកជញ្ជូនតាក់ទងទៅនឹងទីតាំងបាទតាក់ទងទៅនឹងបញ្ហាឯកសារបញ្ហាថ្លៃភ្លើងថ្លៃចំណាយពលកម្មអីផ្សេងផ្សេងបើនិយាយអំពីពលកម្មគឺកម្ពុជារបស់យើងគឺនិយាយបានថាគឺលេខ1ហ្នឹងបាទគឺប្រមូលកម្លាំងហើយសម្រាប់ការចំណាយទៅលើកម្លាំងហ្នឹងក៏មិនសូវជាថ្លៃប្រមាណដែរបាទអញ្ចឹងគេចង់អញ្ជើញមកកម្ពុជារបស់យើងប៉ុន្តែសុំចិត្តរឿងមួយបាទសុំចិត្តរឿងមួយសុំរឿងអីប្រិមិត្តបាទយើងមានសពមានគ្រប់បែបយ៉ាងហើយប្រមុខរដ្ឋាភិបាលលោកបានខិតខំបាទរឿង Freddy Funon គឺដើម្បីប្រយោជន៍រួមដូចគ្នាប៉ុន្តែរឿងការជឿនៃការញុះញង់របស់មេខ្យល់បាទពួកអីមានវិនិយោគិននៅក្រៅប្រទេសមកចំនួនក៏គេខ្លាចរអាលអារឿងហ្នឹងបាទរឿងអីតិចដុតកង់ឡានរឿងអីតិចបាតកម្មហិង្សាវាយបំបែកកំទេចរោងចក្រហើយឥឡូវសួរថាយើងជាតកែរោងចក្របើសិនជាខ្លួនយើងនេះតើយើងហ៊ាននៅអត់វាខ្លាចអញ្ចឹងហើយអាក្អែកមួយក្អែក10អារឿងល្អគឺមិនសូវបិចេញទេបាទចេញតែអារឥក្រក់ហ្នឹងបាទរឿងអាក្រក់ហ្នឹងឥឡូវវិនិយោគិនគេធ្លាប់ជួបអារឿងមានបញ្ហាឯទុយទុយអត់បានដោះស្រាយអត់មានទៅស្ដាប់ខាងដេញថ្នាក់ដឹកនាំរដ្ឋមន្ត្រីពាក់ព័ន្ធយើងណាគឺស្ដាប់តាមមេខ្យល់ទៅដុតកង់ឡានទៅវាយរោងចក្របំផ្លាញសម្ភារៈនៅរោងចក្រហើយដល់តែកែរោងចក្រហ្នឹងគាត់ទៅដល់ប្រទេសគាត់គាត់ថាអូយមិនបាច់មកប្រទេសនេះទេប្រទេសនេះអត់បានទេកម្មកកាចកាចណាបានបុគ្គលិកកម្មករនឹងកាចកាចណាពិបាកធ្វើការជាមួយណាអវិលអយល្អចេះចេះចេះប៉ុន្តែវាបាក់រឿងហ្នឹងឥឡូវយើងកែអារឿងហ្នឹងមួយបាទអញ្ចឹងចាប់ពីពេលហ្នឹងទៅយើងត្រូវស្ដាប់មេស្ដាប់កើយបាទស្ដាប់អាណាព្យាបាលរបស់យើងអាណាព្យាបាលរបស់យើងអ្នកណាគឺរដ្ឋមន្ត្រីពាក់ព័ន្ធនឹងឯងបាទរដ្ឋមន្ត្រីពាក់ព័ន្ធដោយឯកឧត្តមហេងសួរលោកបានមានប្រសាសន៍ស្ទុនល្អណាបាទលោកមានដំណោះស្រាយល្អណាឯកឧត្តមហេងសួរខ្ញុំសរសើរលោកបាទការដែលលោកដោះស្រាយទៅតាមនីតិវិធី1111ទៅជួបជាមួយនឹងគណៈកម្មការនយោចិត្តអីហ្នឹងគឺទាំងសងខាងគឺក្នុងនៃសម្របសម្រួលតែម្ដងបាទផ្ដល់ផលចំណេញរៀងៗខ្លួនប៉ុន្តែបើសិនតែបងប្អូននៅតែស្ដាប់ការញុះញង់របស់មេខ្យល់ហើយមេខ្យល់គេអត់មកងាប់ជាមួយយើងទេនិយាយស្រួលស្ដាប់យ៉ាងណាមកគេអត់មកអត់ឃ្លានជាមួយយើងទេគេមានប្រាក់ឧបត្ថម្ភគេពីខាងក្រៅណាបាទដើម្បីបង្កើតចលនាមួយវាធ្វើឲ្យចលាចល
ជាច្វាគេហៅថាជាច្វាដែលខ្ទាស់យើងកុំឲ្យទៅមុខបានហើយនឹងខ្ញុំមិនមែននិយាយកាន់នយោបាយទេប៉ុន្តែនិយាយអំពីប្រយោជន៍រួមរបស់យើងដែលយើងកំពុងតែជិះទូកជាមួយគ្នាបាទនៅក្នុងហ្នឹងក៏គ្រួសារខ្ញុំក៏ជិះទូកជាមួយបងប្អូនគ្រួសារសេនៀងក៏ជិះទូកជាមួយបងប្អូនអាក្រុមហ៊ុនយើងទាំងមូលនេះក៏ជិះទូកជាមួយទាំងគ្នាដែរហើយចុះបើទូករបស់យើងលេចធ្លាយអញ្ចឹងវាមិនដល់ធានទាំងអស់គ្នាហើយបាទ